บาดตรงมาบางปอนบาดทั้งไงนี่คือเชียร์ทั้งไงบันตีดอกบุญในทั้งไงดับบันจุ่มบาดจังเคยทาสายเชียร์ทั้งไงบันทมบาดจังทั้งไงนี่คือทามันเดือมันเดียตื่นสกภูมิสังกัดอ้อยตรงมาบางปอนบาดไอ้เหล่านี้เดือดสาก็เก็บบัดได้จังอดมีนไอ้ย้ำยมนอมปปนโกนมันย้ำสุบบาดมันย้ำสุบป่ะใครครั้งได้ฮาราวะราจุว่าครั้งได้ฮาราจุว่าเกี่ยโกนเปล่าปืนบ่ขยมบาดผู้วุฒิป่ะครั้งได้ปะปนยมว่าไอ้ทั้งไงนี่คือสังกัดภูมิจังหวัดมีอะไรย้ำซากิบัดได้แล้วมันย้ำสุกว่าจังหวัดปกมาบางพรสมเชยเนี่ยดีตัวสนาจมูกขยมในการย้ำสุกป่ะให้ก่อนสมเชยปกมาบางพรมันย้ำจมูกขี้เดียดออกขี้เดียบ่ะជើញទុកមកបងប្អូនមកញ៉ាំជាមួយគ្នាទាំងអស់គ្នាបាទព្រោះថាខ្ញុំមកញ៉ាំនេះគឺរៀងថ្ងៃដែរព្រោះថាលើផ្សារគេបាត់អស់ចឹងអត់មានម្ហូបមិនមានអីបាទហើយអានេះក៏ញ៉ាំរាល់ថ្ងៃក៏កើតតែត្រឡន់បាទយូរយូរម្ដងបាទឯស្អីនេះមិនដឹងជាទៅវត្តណាទេអត់ទាន់ដឹងបាទហើយខ្ញុំក៏មានសក់ទៅគេដែរបងប្អូនបាទខ្ញុំអ្នកតាក់ស្មៅហ្នឹងនៅតែតាក់ស្មៅគេទៅស្រុកអស់ស្ងាត់ភូមិហ្នឹងទៅជារៀងរាល់ឆ្នាំហើយបងប្អូនតាក់ហ្នឹងគេទៅខាងតកែវស្រុកកំណើតគុំម្ដាយគាត់ហ្នឹងបាទពុកម៉ែបងប្អូនបាទហ្នឹងហើយវីដេអូនេះខ្ញុំគ្រាន់តែខ្ញុំចង់បង្ហាញពីជីវិតប្រចាំថ្ងៃរបស់ខ្ញុំបាទនឹងប្រពន្ធនិងកូនបាទត្រូវថាធ្វើអីខ្លះទៅណាខ្លះអញ្ចឹងណាបាទមិនបានបង្ហាញការហូបចុកដើម្បីឲ្យពុកម៉ែបងប្អូនស្រក់ទឹកមាត់អ្វីទេគឺប៉ុន្តែនេះជាជីវិតប្រចាំថ្ងៃរបស់ខ្ញុំបាទដែលប្រព្រឹត្តទៅអញ្ចឹងណាបាទហើយការដែលមកញ៉ាំស៊ុបនេះគឺជិតដល់ថ្ងៃប្រជុំចេះគេបិទផ្សារគេទៅស្រុកអស់អញ្ចឹងណាហើយអញ្ចឹងអត់មានម្ហូបញ៉ាំអញ្ចឹងក៏ញោមនាំប្រពន្ធនាំកូនដើម្បីមកញ៉ាំស៊ុបនៅខាងមាត់ទន្លេក្រុងតាខ្មៅនេះពុកម៉ែបងប្អូនបាទហ្នឹងហើយហើយក៏ខ្ញុំក៏មិនមានសុខកំណើតអីឆ្ងាយតាមទីរួមខេត្តទេគឺខ្ញុំអ្នកនៅទីក្រុងភ្នំពេញនេះឯងបាទដោយសុខកំណើតខ្ញុំកើតជានៅនេះបាទអញ្ចឹងខ្ញុំអត់មានបានទៅមានខេតទៅអង្គេបាទដោយបងប្អូនតាគាត់មានខេតតកែវជាសុខកំណើតឪពុកម្ដាយគាត់ទៅធ្វើបុណ្យធ្វើទានហើយអញ្ចឹងនៅស្រុកមើលទៅឃើញគួរឲ្យសប្បាយរីករាយបាទចំណែកខ្ញុំដូចអត់មានស្រុកនៅតែចាក់អង្រែបាទឃើញថាមួយឆ្នាំទល់មួយឆ្នាំគេទៅស្រុកស្ងាត់ភូមិអស់ខ្ញុំនៅតែម្នាក់ឯងហ្នឹងឯងគឺស្ងាត់ជ្រាបនៅទីក្រុងភ្នំពេញហ្នឹងបាទមើលទៅដូចជាកំសត់ខ្លួនដល់ហើយបាទពុកម៉ែបងប្អូនបាទហ្នឹងហើយហើយខ្ញុំទាំង3នាក់
ឪពុកម្ដាយកូននេះគឺកំពុងតែញ៉ាំស៊ុបហើយមើលទៅដូចជាឆ្ងាញ់ខ្លាំងណាស់បាទហើយកូនខ្ញុំមួយបងនោះគឺគាត់មិនសូវដើរមកជាមួយឪពុកម្ដាយទេគាត់មិនសូវមកជាមួយទេណាហើយគាត់ទៅតែគាត់ចឹងទៅហើយគាត់នៅតែផ្ទះបាទចំណែកខ្ញុំបាទនេះគឺ3នាក់ឪពុកកូននេះមកញ៉ាំស៊ុបបាទចឹងក៏សូមអធិស្ឋានទៅកាន់ឪពុកម្ដាយបងប្អូនផងដោយមួយរយៈនេះខ្ញុំអត់ទាន់បានធ្វើវីដេអូមនុស្សធម៌បន្តទៀតទេដោយសម្រាប់សិននៅក្នុងរដូវភ្ជុំបិណ្ឌនេះបាទហើយណាមួយហ្នឹងគឺសុខភាពខ្ញុំវាខ្ញុំចុករយចកេះនឹងចឹងខ្នងបាទហើយក៏កំពុងតែញ៉ាំថ្នាំបាទសង្ឃឹមថានឹងជាឆាប់ឆាប់នេះហើយនឹងខ្ញុំបាននឹងធ្វើមនុស្សធម៌បន្តទៅទៀតឪពុកម្ដាយបងប្អូនបាទក្រោយពីភ្ជុំរួចណាបាទអញ្ចឹងខ្ញុំក៏សូមគោរពថ្លែងអំណរគុណពុកម៉ែបងប្អូនទាំងអស់ដែលតែងតែចូលចិត្តខ្ញុំបាទទុតៈនិងពូអាម៉ៃកូបាទសូមគោរពអរគុណពុកម៉ែបងប្អូនខ្លាំងមែនទែនហើយឆ្លៀតក្នុងឱកាសដែលពិធីបុណ្យភ្ជុំបុណ្យនេះក៏សូមជូនពរទៅកាន់ពុកម៉ែបងប្អូនទាំងអស់សូមជួបតែសុខសុភមង្គលក្នុងក្រុមគ្រួសារបាទជាពិសេសហ្នឹងមានសុខភាពល្អបាទនឹងរកស៊ីទទួលទានមានបានបាទឲ្យតិចតិចជុំដោយទឹកអបកំពុងខ្ចីបាទThank you.
ាទពុកម៉ែបងប្អូននៅទីបញ្ចប់នេះខ្ញុំក៏សូមគោរពអរគុណទៅកាន់ពុកម៉ែបងប្អូនដែលកំពុងទស្សនានេះផងបាទហើយក៏សូមអធិស្ឋានម្ដងទៀតដែលខ្ញុំបង្ហាញការហូបចុកច្រើនបាទដោយសារតែជីវិតប្រចាំថ្ងៃវាដូចនេះអញ្ចឹងណាបាទអញ្ចឹងក៏សូមខន្តីអភ័យទោសចំពោះខ្ញុំបាទពុវត្តផងបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនម្ដងទៀតនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណច្រើនបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ